Puan-puan Muslim teng ah citi mitrai. Kumpi Al-Quran. Tai jeung taeng tae sot neng rian ampi vi nuh. Nuh hai keu chi bontot nei chivit robas manuh krup krup rup. Pruh Quran ban ponjul neng ban riep rop neng nae nom sap baep yang teng ah dambei oi manuh prakan yok. Hai bokul na hai da prakan yok Quran dak thoe chi trai visai samrap bontot nei chivit robas khluon. Keu bokul nuh neng khlai tae chi neak dae mien chumnea. Tepat prakat jumpa Allah subhanahu wa ta'ala. Hai ke ni khlai tu jinak dai tetut ban sepek mengkul. Teng dunya neng akhirat. Quran jengol benghany pelau rupah menuh teruk pelau terang pelau. Mien ni ta Quran jengol benghany pelau dai menwik we. Di pelau dai neng tetut ban cuy jumnih. Hai serap ta mawai da Allah jemacah jang ban. Allah jemacah ban rumlek prab jeng tengah khni neng kenong kopi Al-Quran ta. بسم الله الرحمن الرحيم إن هذا القرآن يهدي للتي هي أقوم ويبشر المؤمنين الذين يعملون الصالحات أن لهم أجرا كبيرا تمين نيتا بتبركتنا قرآن كوشي نأجن البنهان لو دطران تر لو دطران تر هاي ជាការផ្ដល់ដំណឹងរីរាយសម្រាប់អ្នកដែលមានជំនឿពុទ្ធប្រកបចំពោះអល់ឡោះជាម្ចាស់ហើយដែលពួកគេបានសាងនៅអំពើកុសលផ្សេងៗស្របតាមអ្វីដែលអល់ឡោះបង្កប់ប្រើជាការពិតណាស់លទ្ធផលចុងក្រោយរបស់ពួកគេគឺនឹងទទួលបាននៅផលបុណ្យដ៏ធំធេងគឺសូរ្យគរបស់អល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់ម្ចាស់របស់យើងតែមួយគត់ដែលបានបញ្ជាក់ប្រាប់ថាកូរ៉ានគឺជាផ្លូវដ៏ត្រង់ត្រូវ សម្រាប់ការប្រកាន់យកដូច្នេះក្នុងនាមយើងជាអ្នកដែលមានជំនឿមានផ្លូវណាដែលត្រង់ត្រូវជាងការប្រតិបត្តិតាមអល់កុំពីអល់កូរ៉ានដល់អល់ឡោះហ៊ូស៊ុបហានតាឡាដាក់វាមកដើម្បីឲ្យអ្នកដែលមានជំនឿប្រកាន់យកហើយគេនឹងបានដល់គោលដៅដោយដែលគេចង់បានគឺសូរ្យគររបស់អល់ឡោះហ៊ូស៊ុបហានជាម្ចាស់កូរ៉ានគឺគ្រប់គ្រាន់សម្រាប់អ្វីៗទាំងអស់ មាននេថាມັນមានការខ្វះចន្លោះទេប្រសិនបើយើងប្រកាន់យកនៅគម្ពីរអល់កុរអានពីព្រោះកុរអានបានបញ្ជាក់នៅអ្វីដែលមានពីអតីតកាលហើយនឹងមានអ្វីដែលនឹងកើតឡើងក្នុងពេលបច្ចុប្បន្នក៏ដូចជាពេលអនាគតទៅមុខអល់ឡោះបានរំលឹកនៅក្នុងគម្ពីរអល់កុរអានច្រើនអំពីប្រវត្តិនៃបណ្ដារ៉ាស៊ូលមុនៗក៏ដូចជាប្រជាពលរដ្ឋនៃរ៉ាស៊ូលនីមួយៗដើម្បីជាមេរៀនឲ្យអ៊ុម្មាត់មូហាម៉ាត់កុំយកគំរូតាមអ្នកដែលធ្វើខុសនៃអ៊
កចំពោះអ៊ូម៉ាត់ដែលប្រតិបត្តិតាមរ៉សូលមុនមុនមានន័យថាជាអ្នកដែលមានជំនឿយ៉ាងពិតប្រាកដចំពោះរ៉សូលរបស់ពួកគេដូច្នេះក្នុងប្រវត្តិនៅក្នុងកូរ៉ាននេះគឺជារឿងពិតតែមិនមែនជារឿងប្រឌិតនោះឡើយរាល់អ្វីដែលអល់ឡោះបានបញ្ជាក់នៅក្នុងគម្ពីរអល់កូរ៉ានគឺជារឿងពិតគឺច្បាស់ពិតប្រាកដដែលអ្នកណាមាននរណាម្នាក់អាចធ្វើបានឡើយនៅលើទុនយ៉ាងនេះអ្នកជំនាញយ៉ាងណាក៏ដោយតែនិពន្ធសិភៅសរសេរសិភៅក៏គង់តែមានការខ្វះចន្លោះហើយដែលមិនអាចទស្សន៍ទាយត្រូវបានទេព្រោះប្រសិនបើនិយាយពីពេលអនាគតគឺប្រកាសនិយាយប្រកាសតែត្រូវតែនិយាយអំពីរឿងអកម្បាំងដែលយើងមិនអាចដឹងបានហើយប្រសិនបើបុគ្គលម្នាក់ហ៊ានអះអាងថាវានឹងកើតឡើងដូចនេះដូច្នោះគឺគាត់មិនអាចត្រូវទេដោយសារគាត់មិនដឹងរឿងអកម្បាំងតែផ្ទុយទៅវិញអ្វីដែលមាននៅក្នុងកូរ៉ានដល់អល់ឡោះបញ្ជាក់ប្រាប់អំពីព្រឹត្តិការណ៍ដែលនឹងកើតឡើងសម្រាប់ពេលអនាគតវាជារឿងដែលមិនអាចចេញផុតសូម្បីតែ1មីលីយ៉ាងណាក៏ដោយអល់ឡោះជាម្ចាស់បានរំលឹកប្រាប់យើងនៅក្នុងគម្ពីរអល់កូរ៉ានថាវ៉ានាសលណាអាឡៃកលគីតាបាទីបយ៉ានានលីគុលលីស័យវ៉ាហ៊ូដៅវ៉ារ៉ហ្មាតានវ៉ារ៉ហ្មាតោវ៉ាប៊ូស្រលលមុមីនីនមានន័យថាយើងគឺអល់ឡោះបានបញ្ចុះឲ្យអ្នកឯងឲ្យមូហាម៉ាត់នៅគីតាពីកូរ៉ានហើយទីបយ៉ានានលីគុលលីស័យគឺជាការបង្ហាញពន្យល់ប្រាប់នៅអ្វីទាំងអស់ហើយជាការចង្អុលបង្ហាញនិងជាក្តីមេត្តានិងជាព័ត៌មានរីករាយសម្រាប់អ្នកដែលមានជំនឿផងដែរដូច្នេះអ្វីដែលអល់ឡោះបានបញ្ជាក់នៅចំពោះអាយ៉ាត់នេះគឺជាការពិតដែលកូរ៉ានអល់ឡោះបានបញ្ជាក់អ្វីទាំងអស់អល់ឡោះជាម្ចាស់ក៏បានរំលឹកនៅក្នុងបន្ទូលមួយទៀតថាវ៉ាបិលហុកគីអាន់ហ្សលណាហូវ៉ាបិលហុកគីណាហ្សលវ៉ាម៉ាអរសលណាកឥលឡាមូបាស៊ីរ៉ាវ៉ានាធីរ៉ាមានន័យថាអ្វីដែលយើងបញ្ចុះមកនេះវាសុទ្ធតែជារឿងពិត
មាន ឯ កូរ៉ាន ដែល អល់ឡោះ បញ្ចុះ មក នេះ គឺ ជា ពិត មក ពី អល់ឡោះ ជា ម្ចាស់ មិនមែន ជា ការ និពន្ធ ដោយ អ្វី ជា ការ ចោទ ប្រកាន់ របស់ ពពួក មុស្រីគីន អារ៉ាប់ ទៅ លើ រ៉ាស៊ូលុល្លោះ ឥស្លាម ថា ជា អ្នក និពន្ធ នោះ ទេ តែ អល់ឡោះ បាន បញ្ជាក់ ថា កូរ៉ាន ដែល អល់ឡោះ បញ្ចុះ មក នេះ គឺ អល់ឡោះ បញ្ចុះ ពិត ប្រកប wa bil haqqi nazal ហើយ កូរ៉ាន នេះ នាំ មក នៅ ការ ពិត ទាំង អស់ wa ma arsalnaka illa mubashiran wa nadhira ហើយ យើង មិន បាន បញ្ជូន អ្នក ឯង មក ទេ ឲ្យ មូហាម៉ាត់ ក្រៅ ពី តើទួនាទី ជា អ្នក ដែល ត្រូវ ផ្ដល់ ដំណឹង រីករាយ ដល់ មនុស្ស លោក ហើយ នឹង ផ្ដល់ ដំណឹង ព្រមាន បន្លាច ដល់ អ្នក ដែល មិន ព្រម ប្រតិបត្តិ តាម អ្វី ដែល អល់ឡោះ ជា ម្ចាស់ បង្គាប់ប្រាប់ បងប្អូន មូស្លីម ទាំង អស់ ជា ទី ស្រឡាញ់ Imam Syafi'i rahimahullah គឺ លោក បាន រំលឹក អំពី surah al-Asr ដែល មាន តែ ប៉ុន្មាន អាយត ប៉ុន្តែ Imam Syafi'i បាន លើក ឡើង ថា ប្រសិន បើ អល់ឡោះ ជា ម្ចាស់ មិន បញ្ចុះ អាយត ផ្សេង surah ផ្សេង ក្រៅ ពី surah នេះ ទេ ក៏ មនុស្ស មិន អាច មាន ហេតុ ផល ដើម្បី ត វ៉ា នឹង អល់ឡោះ ទៀត ដែរ មាន ន័យ ថា វា គ្រប់ គ្រាន់ ហើយ ពី ព្រោះ នៅ ក្នុង surah al-Asr នេះ គឺ យើង ដឹង ទាំង អស់ គ្នា ថា អល់ឡោះ ជា ម្ចាស់ បាន ស្បត់ នឹង ពេល វេលា វកទុ អាសរ ហើយ អល់ឡោះ ក៏ បាន រំលឹក ថា មនុស្ស លោក គឺ តែង តែ ស្ថិត នៅ លើ ប្រការ ខាត បង លើក លែង តែ សមាសភាព ដែល មិន ខាត បង គឺ អ្នក ដែល មាន ជំនឿ ហើយ ប្រតិបត្តិ នៅ អំពើ ល្អ ហើយ ផ្ដែ ផ្ដាំ គ្នា នឹង ការ ពិត ហើយ នឹង ផ្ដែ ផ្ដាំ គ្នា ឲ្យ មាន ការ សប្បុរស ជាង 4 ចំណុច នេះ ដែល សិត តែ ជា សិផាត អ្នក ជោគជ័យ មាន ន័យ ថា វា គ្រប ដណ្ដប់ ទៅ លើ ចំណុច ទាំង អស់ នៅ ក្នុង ច្បាប់ សាសនា អ៊ីស្លាម ត្រង់ ចំណុច នេះ ហើយ ដែល អ៊ីម៉ាម សាហ្វី ថា ប្រសិន បើ មាន ត្រឹម តែ សូរ៉ះ មួយ នេះ ក៏ វា គ្រប គ្រាន់ សម្រាប់ មនុស្ស នៃ មិន ត្រូវ មាន ការ តវ៉ា នឹង អល់ឡោះ ជា ម្ចាស់ ទៀត ឡើយ កូរ៉ាន គឺ ត្រូវ បាន ថែ រក្សា ខុស ពី គីតាប មុន មុន អំពី ការ ផ្លាស់ ប្ដូរ អំពី ការ បន្ថែម ឬ ក៏ លុប ចេញ នៃ គីតាប តោរ៉ត ឬ គីតាប អ៊ីនជីល របស់ នប៊ី មូសា រឿង របស់ នប៊ី អ៊ីសា តាម រយៈ ពពួក យ៉ាហូឌី គឺ អះលុល គីតាប តែ ផ្ទុយ ទៅ វិញ កូរ៉ាន គឺ ជា គីតាប ដែល ប្អូន ពៅ គេ បំផុត ប៉ុន្តែ អល់ឡោះ បាន ថែ រក្សា វា ដោយ ដែល អល់ឡោះ ជា ម្ចាស់ បាន រំលឹក ប្រាប់ យើង ទាំង អស់ គ្នា នៅ ក្នុង គម្ពីរ អល់កូរ៉ាន ថា inna nahnu nazzalna dhikra wa inna lahu lahafizun ta min nei tha pat prakot na jeung ke allah je neak dael banchoh qur'an mok hai jeung ke je neak dael thae rasa vi doichneh mien ana mneak aich kae prae qur'an ban nu te pro allah je mechah trong ke je neak dael thae rasa vi doy laik samrap kitab phsem phsem allah ban romlek tha wa min allazina hadu yuharrifuna al kalima amma wadi'i តែ មាន ន័យ ថា ក្នុង ចំណោម ពពួក យ៉ាហូឌី ពួក អះលុល គីតាប គឺ មាន អ្នក ខ្លះ បាន ផ្លាស់ ប្ដូរ ពាក្យ បន្ទូល របស់ អល់ឡោះ ស៊ុបហានាហ៊ូ ម្ចាស់ ដូរ កន្លែង របស់ វា ដូច្នេះ តាម រយៈ បន្ទូល របស់ អល់ឡោះ ដែល បញ្ជាក់ ប្រាប់ នេះ គឺ គីតាប តោរ៉ត គីតាប អ៊ីនជីល ខុស ពី អាសាល ដើម របស់ វា គឺ ត្រូវ បាន ដូរ ហើយ ផ្លាស់ ប្ដូរ មួយ ចំនួន នៅ ក្នុង អត្តន័យ នៃ គម្ពីរ តោរ៉ត ឬ អ៊ីនជីល នោះ ឯង ពួកមួយ ឥស្លាម ទាំង អស់ ជា ទី ស្រឡាញ់ គម្ពីរ អល់កូរ៉ាន មិនមែន មាន ន័យ ថា សម្ដៅ ដល់ អល់ឡោះ ជា ម្ចាស់ បញ្ចុះ មនុស្ស សម្ដៅ ទៅ លើ តែ អ្នក មាន ជំនឿ ទេ គឺ គម្ពីរ អរ៉ា គម្ពីរ អល់កូរ៉ាន គឺ សម្ដៅ សម្រាប់ ឌុនយ៉ា ទាំង មូល ប៉ុន្តែ សម្រាប់ អ្នក ពេញ ចិត្ត ទទួល យក គឺ ជា បន្ទាត់ ជីវិត របស់ គេ ប៉ុន្តែ ប្រសិន បើ គេ មិន ទទួល យក ជា សិទ្ធិ ជ្រើស រើស នៃ ជំនឿ របស់ គេ អល់ឡោះ ស៊ុបហានាហ៊ូ ជា ម្ចាស់ បាន រំលឹក ក្នុង គម្ពីរ អល់កូរ៉ាន ថា in huwa illa dhikrul lil alamin ពិត ប្រាកដ ណាស់ កូរ៉ាន គឺ ជា កាស ដាស់ តឿន សម្រាប់ ពិភព លោក ពិភព លោក ទាំង មូល ដូច្នេះ ប្រសិន បើ យើង នាំ គ្នា ស្វែង យល់ អំពី អត្ថន័យ កូរ៉ាន ផ្ដើម ចេញ ពី ការ សូត្រ ផ្ដើម ចេញ ពី ការ ស្វែង យល់ អំពី អត្ថន័យ កូរ៉ាន គឺ ប្រកាស ជា យើង នឹង បាន ឃើញ ថា កូរ៉ាន បាន ដាក់ ចេញ មក នៅ គោល ការណ៍ យ៉ាង ច្បាស់ លាស់ ប្រសិន បើ បុគ្គល ណា ឲ្យ ប្រកាន់ យក គឺ គេ ពិត ជា ទទួល បាន នៅ ការ នៅ សុភ មង្គល ទាំង ឌុនយ៉ា និង អាខិរ៉ាត យ៉ាង ដូច ជា គោល ជំនឿ ក៏ កូរ៉ាន រំលឹក ប្រាប់ អំពី ការ ទំនាក់ ទំនង រវាង មនុស្ស និង មនុស្ស ក៏ កូរ៉ាន រំលឹក ប្រាប់ អំពី ការ ធ្វើ អ៊ីបាដាត ត្រូវ ឬ ក៏ ខុស ក៏ កូរ៉ាន រំលឹក ប្រាប់ អំពី ការ រស់ នៅ ជា គ្រួសារ ដើម្បី ឲ្យ មាន សុភ មង្គល ក៏ កូរ៉ាន រំលឹក ប្រាប់ ដូច គ្នា ដែរ ការ ធ្វើ ឃាត ផ្សេង ផ្សេង នៃ ការ ដាក់ ទណ្ឌកម្ម សម្រាប់ អ្នក ដែល ប្រព្រឹត្ត ដូច នេះ ក៏ កូរ៉ាន រំលឹក ប្រាប់ តើទោះ នៅ បញ្ហា អ៊ីបាដាត អល់ឡោះ ជា ម្ចាស់ បាន រំលឹក ប្រាប់ យើង ទាំង អស់ គ្នា ថា وما خلقت الجن والانس الا ليعبدون មានន័យថាយើងបានបង្កើតមនុស្សនិងយិនក្នុងទិសដៅតែមួយគត់គឺ
ឺដើម្បីឲ្យគេប្រតិបត្តិមកចំពោះយើងដូច្នេះនៅក្នុងអាយ៉ាត់នេះគឺទិសដៅដល់អល់ឡោះបង្កើតមនុស្សគឺអល់ឡោះអត់ចង់បានអីក្រៅពីឲ្យធ្វើអ៊ីបាដាតចំពោះអល់ឡោះហើយអ៊ីបាដាតដែលត្រូវធ្វើចំពោះអល់ឡោះអល់ឡោះដាក់អ្នកដែលធ្វើជាលំនាំឲ្យមើលគឺនប៊ីយើងមូហាម៉ាឌុនសុលឡាឡោះអាឡៃហ្សាឡាមអល់ឡោះបានបន្តនៅក្នុងអាយ៉ាត់នេះទៀតថាម៉ាអ៊ូរីឌូមីនហុមមីររីស្គិនវ៉ាម៉ាអ៊ូរីឌូអៃយុតអ៊ីមូនអ៊ីនណាល់ឡោះហ៊ូវរ៉ាហ្សាកូឌុលកូវ៉ាទីលម៉ាទីនយើងគឺអល់ឡោះមិនចង់បានរីស្គីមិនចង់បានការឧបត្ថម្ភពីមនុស្សទេហើយយើងក៏ជាអល់ឡោះក៏យើងមិនចង់បានការដែលមិនឲ្យមនុស្សផ្ដល់ចំណីអាហារដល់យើងដែរពិតប្រាកដណាស់អល់ឡោះទ្រង់ជាអ្នកដែលផ្ដល់រីស្គីដល់ខ្លាំងក្លាបំផុតហើយជាអ្នកដែលមានអំណាចសពបែបយ៉ាងដូច្នេះយើងឃើញថានេះជាដំណើរអ្វីដែលអល់ឡោះប្រាប់បង្កើតយើងមកដើម្បីឲ្យធ្វើអ៊ីបាដាតចំពោះទ្រង់តើតើនឹងបញ្ហាការរស់នៅជាមួយគ្រួសារអល់ឡោះបានរំលឹកថាវ៉ាអាស៊ីរូហ៊ុនបិលម៉ារូហ្វចូលពួកអ្នកទាំងអស់គ្នារួមរស់ជាមួយគ្រួសាររបស់អ្នកដោយប្រកាសល្អនេះជាការណែនាំរបស់ច្បាប់តើតើនឹងបញ្ហាទំនាក់ទំនងរវាងមនុស្សនិងមនុស្សអល់ឡោះបានរំលឹកថាវ៉ាតាវ៉ានូអាឡាលបិរិវ៉ាត់តកវ៉ាវ៉ាឡាតាវ៉ានូអាឡាលអ៊ីស្មីវ៉ាលអ៊ុឌវ៉ានតែមានន័យថាចូលពួកអ្នកទាំងអស់គ្នាជួយគ្នាលើប្រកាសល្អហើយនឹងប្រកាសដែលនាំឲ្យកោតខ្លាចអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាហើយពួកគ្នាពួកអ្នកទាំងអស់គ្នាមិនត្រូវជួយគ្នាលើប្រការណាដែលនាំឲ្យមានបាបកម្មទុសោនោះទេឬប្រការណាដែលនាំឲ្យខ្លាយទៅជាសត្រូវនឹងគ្នានោះឡើយតើតោងនឹងបញ្ហាមរតកអល់ឡោះជាម្ចាស់បានរំលឹកថាលីរីយ៉ាលីណាស៊ីបុមមីម៉ាតរកលវ៉ាលីដានីវ៉ាល់អក្របូណាវ៉ាលីននីសាអ៊ីណាស៊ីបុមមីម៉ាតរកលវ៉ាលីដានីវ៉ាល់អក្របូណាមីម៉ាកលឡាមីនហូអៅកាសូរណាស៊ីបមហ្វរូដាមានន័យថាសម្រាប់បរោះគឺទទួលបានចំណែកអ្វីដែលឪពុកម្ដាយរបស់គាត់បានបន្សល់ទុកគឺកូនប្រុសហើយនឹងសាច់ញាតិជិតខាងក៏ទទួលបានផងដែរហើយសម្រាប់ស្ត្រីក៏ទទួលបានចំណែកពីអ្វីដែលឪពុកម្ដាយហើយនឹងសាច់ញាតិរបស់គាត់បានបន្សល់ទុកគឺទៅតាមចំនួនតិចនិងច្រើនជាចំណែកដែលអល់ឡោះជាម្ចាស់បានកំណត់មកតើតោងនឹងបញ្ហាឃាតកម្មដល់អល់ឡោះហ៊ូស៊ុបជាម្ចាស់បានរំលឹកប្រាប់ហើយក៏ដូចជាច្បាប់សម្រាប់យើងយកមកអនុវត្តផងដែរអល់ឡោះបានរំលឹកថាវកតបណាអាឡៃហ៊ីមفيها ان النفس بالنفس والعين بالعين والانف بالانف والاذن بالاذن والسن بالسن والجروح قصاص فمن تصدق به فهو كفاره له ومن لم يحكم بما انزل الله فاولئك هم الظالمون មានន័យថាយើងបានដាក់កាតព្វកិច្ចទៅលើពពួកបនុអ៊ីស្រាអែលពួកអាលុលគីតាបគឺថាបុគ្គលណាហើយដែលបំពានទៅលើជីវិតគេគឺត្រូវសងវិញដោយជីវិតហើយបុគ្គលណាហើយដែលបំពានដោយភ្នែកគឺត្រូវសងដោយភ្នែកហើយបើសិនជាបំពានទៅលើច្រមុះត្រូវសងដោយច្រមុះប្រសិនបើបំពានទៅលើត្រចៀកត្រូវសងដោយត្រចៀកហើយធ្មេញត្រូវសងដោយធ្មេញហើយនឹងការរបួសផ្សេងផ្សេងគឺត្រូវតែគិតគូរទៅតាមច្បាប់នោះឯងហើយបុគ្គលណាហើយដែលអនុគ្រោះឲ្យគ្នាមានន័យថាសម្រាប់អ្នកដែលគេបំពានលើកបំពានមកលើហើយគាត់អនុគ្រោះក៏អល់ឡោះជាម្ចាស់លើកលែងទោសសម្រាប់អ្នកដែលសាងអំពើបាបកម្មនោះហើយអល់ឡោះបានបន្តថាជនណាហើយដែលមិនព្រមកាត់សេចក្តីតាមអ្វីដែលអល់ឡោះបានបញ្ចុះមកគឺបុគ្គលនោះខ្លាយទៅជាអ្នកដែលសាឡំជាអ្នកដែលបំពានដូច្នេះអល់ឡោះបានរំលឹកនៅក្នុងសូរ៉ាអ៊ល់ម៉ាអ៊ីដានេះគឺ3ចំណុចខុសគ្នាជំវិញបញ្ហាដែលបុគ្គលណាហើយដែលមិនព្រមកាត់ហុកមតាមអ្វីដែលអល់ឡោះបញ្ចុះមកទេអល់ឡោះបានរំលឹកនៅអាយ៉ាត់មួយថាគឺជាអ្នកដែលសាឡំហើយអាយ៉ាត់បន្ទាប់គឺអល់ឡោះបានរំលឹកថាគឺជាអ្នកដែលកាហ្វៀរហើយអាយ៉ាត់បន្តទៀតក៏អល់ឡោះបានរំលឹកថាជាអ្នកដែលហ្វាសិកូនមានន័យថាការកាត់សេចក្តីត្រូវតែធ្វើទៅតាមអ្វីដែលអល់ឡោះជាម្ចាស់បានកំណត់មកដូច្នេះយើងឃើញទាំងអស់គ្នាហើយថាកូរ៉ានមិនបានបន្សល់ទុកចំណុចណាមួយក្រៅពីការដែលបានរំលឹកប្រាប់ហើយវាជាបន្ទាត់ជីវិតសម្រាប់យើងទាំងអស់គ្នាដែលមិនគប្បីមាក់ងាយឬក៏ធ្វេសប្រហែសអំពីការរៀនសូត្រគម្ពីរអាល់កូរ៉ានជាដាច់ខាតដូច្នេះដែរហូកុំតេតតូននៅអ្នកដែលប្រព្រឹត្តបទល្មើសសហាយស្មន់ក៏មានបញ្ជាក់តាកតងនៅចារកម្មក៏មានបញ្ជាក់តាកតងរហូតដល់ការបំបើកូនក៏អល់ឡោះជាម្ចាស់បានរំលឹកផងដែរក៏ប៉ុន្តែអ្វីដែលយើងត្រូវស្វែងយល់ថាតើយើងយល់ពីអត្ថន័យកូរ៉ានទាំងអស់បានទេក្រៅពីការដែលបកស្រាយដោយរ៉ាស៊ូលុលឡាហ៊ីសាឡាឡាហ៍អាឡៃហ៊ិវ៉ាសាឡាមគឺយើងមិនអាចយល់ទាំងអស់បានទេដូច្នេះសូមពុះមួយអ៊ីស្លាមពេលដែលយើងកំបកស្រាយកូរ៉ានឬក៏ស្វែងយល់ពីកូរ៉ានយើងមិនអាចបោះបង់ការបកស្រាយតាមរយៈសុណនះរបស់នប៊ីយើងមូហាម៉ាឌុនសុសឡាមបានឡើយ
Ruh Nabi yang mien tu nanti jenak dah tertul wahi pi Allah ke kupi Al-Quran. Ayat tentang nuh ke Allah ban padal al-quat na sunnah neka bok serai atani neka neka si jumrah terlebih bantu rupa Allah ke macah pangdai. Doa wahi dan Nabi yang ban rumlek ta ala inni uti tul Quran wa mislahu ma'ahu. Mien nai ta prakat nah ruk nyom ni. Ke terban ke padal ayat kupi Al-Quran. Ayat ke padal ayat doi kupi Al-Quran dai. Mien nai ta sunnah. Rabah Nabi yang Muhammadun sallallahu alaihi wasallam. Pompon muslim teng ah citi serlang. Prasan ba yeung pramal meul tha dunya teng mul ni yok Quran thveu chi rat thammonuy. Yok Quran thveu chi trai visai samrap bomnon nei chivit samrap porat nimuy nimuy rue ko prateh nimuy nimuy bah chi totuot ban sukhya mangkol teng dunya ning akhirat. Pruh Quran ban bongkop prao manuh aoy thveu ta ampeu lo. Aoy trou chieh vieng aoy chngai ampi praka akrok. វាមិនអាចឈានដល់ការលើកដៃសម្រាប់គ្នាទេប្រសិនបើយើងយកកូរ៉ានមកដាក់ធ្វើជាបន្ទាត់ជីវិតរបស់យើងហើយវាមិនអាចខ្លាយទៅជាអ្នកដែលយកអ៊ីស្លាមនិងអ៊ីស្លាមធ្វើជាសត្រូវនឹងគ្នាទេប្រសិនបើយើងមើលការណែនាំរបស់អល់ឡោះស៊ុបហានវតាឡាត្រង់ចំណុចនេះហើយដែលអល់ឡោះជាម្ចាស់បានរំលឹកអំពីសិហ្វាត់រ៉ាស៊ូលចុងក្រោយដល់ល្អបំផុតសម្រាប់ឌុនយ៉ាទាំងមូលនៅក្នុងបន្ទូលរបស់ទ្រង់ថាវ៉ាម៉ាអរសលណាកាអ
ែជាក្រីមេត្តាសម្រាប់ទុនយ៉ាទាំងមូលនោះទេដូច្នេះក្នុងនាមយើងជាអ្នកដែលមានជំនឿហើយដែលមានរសូលដែលជាក្តីមេត្តាសម្រាប់ទុនយ៉ាទាំងមូលនេះសូមយើងធ្វើខ្លួនឲ្យខ្លាយទៅជាអ្នកដែលប្រកាន់ខ្ជាប់គម្ពីរអល់កុរអានហើយប្រកាន់ខ្ជាប់នៅសុណះរបស់នប៊ីយើងមូហាម៉ាត់ទុលសាឡាមហើយដែលជាពិសេសក្នុងខែរ៉ម៉ាឌនដែលកាត់ខែរ៉ម៉ាឌននេះសូមយើងទាំងអស់គ្នាធ្វើផ្ទះរបស់យើងទាំងអស់គ្នាឲ្យខ្លាយទៅជាផ្ទះដែលមានសម្លេងសូត្រកុរអានហើយសូមយើងទាំងអស់គ្នាប្រកាន់ខ្ជាប់នឹងការរក្សាការសូត្រកុរអានឲ្យបានច្រើនព្រោះខែរ៉ម៉ាឌនក៏មានបរិកាសហើយកុរអានក៏មានបរិកាសសង្ឃឹមថាអ្វីៗទាំងអស់ទទួលបានផលល្អបំផុតពីអល់ឡោះស៊ុបហានវ៉តអាឡាតើលោកអ្នកចង់បានគម្រោងដីឡូចំការដែលមិនកប់ដាំទុនចោលថែមទាំងជួយរកចំណូលជូនលោកអ្នកជារៀងរាល់រដូវរយៈពេល5ឆ្នាំពេញដែរឬទេក្រុមហ៊ុន Macaland សូមណែនាំគម្រោងរយ៉ាត់ Farm ចំការចេកអំបងលឿងដែលមានពុះជាឡូចំការចេកអំបងលឿងក្នុងទំហំតូចធំខណៈដែលចំណាយលុយទាំងដីតែម្ដងលោកអ្នកនឹងទទួលបានកម្មសិទ្ធិនៅលើដីមានដំណាំចេកអំបងលឿងស្រាប់ពិសេសធានាលើការថែទាំជូនតាមបច្ចេកទេសស្តង់ដារនាំចេញហើយនៅពេលដែលបានផលផ្លែខាងក្រុមហ៊ុនមានកងត្រាទទួលទិញវិញទាំងនៅក្នុងតម្លៃពិសេសសម្រាប់នាំចេញទៅប្រទេសចិននិងប្រទេសជាដៃគូជាច្រើនផ្សេងទៀតផងដែរនៅចាំអីទៀតរួមគ្នាជាមួយនឹងក្រុមហ៊ុន Macaland ដើម្បីកសិផលខ្មែរទំនាក់ទំនងមកឥឡូវនេះគម្រោងដីឡូចំការក៏មានការបង់រំលោះផងដែរជាមួយនឹងការប្រាក់ 0%សាលារៀនដារុលកូអានឯកទេសអប់រំប្រកបទៅដោយគុណភាពផ្នែកជំនាញភាសាអារ៉ាប់ទន្ទឹងចាំមាត់និងកសាងធនធានមនុស្សឲ្យក្លាយជាអ្នកដឹកនាំ